ទៅចេញទៅទេបងប្អូនអើយឥឡូវយើងឆេះខ្យល់បានហើយចេញទៅបានហើយបងប្អូននេះរៀងស្ងាត់ដែរទេដោយសារតែឡានបែនគាត់ stop ចូលការ៉ាស់អស់ហើយផ្លូវជាតិលេខ4រៀងស្ងាត់ឡានបែនតិចហើយបងប្អូន ឥឡូវយើងចេញមកដល់កន្លែងចំណោតលោកយាយទី1ហើយបងប្អូនទៅដល់លោកយាយគឺយើងឡើងចំណោតទូចនេះមួយបានដល់កន្លែងលោកយាយហើយចំណោតទូចនេះខ្ញុំឡើងលេខ4ពីក្រោមមកបងប្អូន OK បងប្អូនឥឡូវយើងមកពីផ្ទះវិញហើយម៉ោងអឺ6:27នាទីរៀបចំចេញទៅកំពង់សោមឯងទៅតម្លាក់កន្លែងទឿថ្ងៃនេះបានដឹកខ្សាច់ស្ងួតបងអូនជើងនេះដឹកខ្សាច់ស្ងួតបាទដឹកខ្សាច់សើមអីប្រឡាក់ឡានខ្ទេចហើយបងប្អូនណាហើយណាមួយផ្លូវក្នុងយើងវារៀងបាក់ដែរនេះទៅម្សិលមិញគាត់ទៅចុះកលុកពេជ្រប្រឡាក់អស់លីងអឺឡានទឹមលៀងបងប្អូនអើយឥឡូវប្រឡាក់ទៀតណាតែបានដឹកខ្សាច់រៀងស្ងួតអត់សូវអីដែរវាអត់សូវហូរខ្លាំងបើដឹកខ្សាច់សើមចប់ហើយហូរពេញទឹកពេញដីបងប្អូនថ្ងៃបានដឹកខ្សាច់ស្ងួតហើយឡានបែនថ្ងៃហ្នឹងអត់ចេញទេបងប្អូនអើយស្ងាត់ហើយឡានបែនឥឡូវអត់សូវរត់ដូចមុនទេឡានបែនឥឡូវវាពេញក្លុកអស់ហ្នឹងបងប្អូនខ្ញុំកន្លែងទឿពេញទេតែនឹងសុំតម្លាក់បានមួយឡានអត់ទេព្រោះថាឥឡូវខ្សាច់ថ្មអីវាពេញអស់ហើយឡានបែនចូលដេកផ្ទះព្រីតហើយក្រុមខ្ញុំចូលផ្ទះអស់ហើយឥឡូវក្រុមពូចូលផ្ទះដែរនេះចូលការ៉ាស់អស់ហើយអត់មានរត់ទេបងប្អូនអញ្ចឹងហើយតាមផ្លូវជាតិលេខ4នេះរៀងស្ងាត់តិចហើយរៀងស្ងាត់ឡានបែនហើយបងប្អូន OK ឥឡូវយើងចាប់ដើមធ្វើដំណើរទាំងអស់គ្នាឆេះយកខ្យល់វាពេញហើយវាបាក់មើលភេងម៉ាស៊ីនតិចដោយសារតែយើងចតកន្លែងស្មើចតកន្លែងស្មើយើងមើលភេងម៉ាស៊ីនបានហើយចតវាខ្ពស់មួយហៀងមើលទៅក៏អត់ដឹងដែរហើយភេងម៉ាស៊ីនយើងទឹមតដូរដែរទេចេញដំណើរទៅបងប្អូនអត់សូវស្ទះទេព្រោះថាឡានបែនចូលការ៉ាស់ហើយអត់សូវរត់ទេអញ្ចឹងតាមផ្លូវអត់សូវស្ទះទេបងប្អូនទៅចេញទៅទេបងប្អូនអើយឥឡូវយើងឆេះខ្យល់បានហើយចេញទៅបានហើយបងប្អូននេះរៀងស្ងាត់ដែរទេដោយសារតែឡានបែនគាត់ stop ចូលការ៉ាស់អស់ហើយផ្លូវជាតិលេខ4រៀងស្ងាត់ឡានបែនតិចហើយបងប្អូន អត់សូវមានឡានបែនរត់ទេហើយខ្ញុំទៅយកខ្សាច់ហ្នឹងក៏អត់សូវមានឡានបែនដែរទៅម្សិលមិញហ្នឹងគឺស្ងាត់មែនតើឡើងឲ្យឆាប់បានចេញមកវិញហើយហ្នឹងតែស្មត់ហ្នឹងនៅស្ទះបងប្អូនយើងធ្វើដំណើរធ្វើការរោងចក្របងប្អូនម៉ោងអូម៉ោង6 6:43បងប្អូន6:43ហើយកុងទ័រ កុងទ័រវាអត់នេះបងប្អូនវាខូចតែក្បាលដោតអត់មានក្បាលដោតអត់មានអីមើលកុងទ័រមានម៉ោងមើលបណ្ដោយទ្រាំមួយជើងសិនហើយបង10គុត18គាត់ខ្ចីមួយជើងដោះដូរគ្នា របស់គាត់បញ្ចូលឡើងចូលឥឡូវសាកនេះរត់មួយជើងអត់មានកុងទ័រមើលមួយជើងហ្នឹងបងប្អូនហើយយប់មិញភ្លៀងទៀតណាបងប្អូនភ្លៀងតែអត់សើមដល់ឡានដែរចេះភ្លៀងកិច្ចកន្លែងខ្ញុំចតឡាន មកពីផ្ទះមួយបង10គុត18ហ្នឹងភ្លៀងអេមកដល់នេះអត់ភ្លៀងលេងនៅកន្លែងឡាននោះអត់មានភ្លៀងលេងបងប្អូននៅផ្ទះនោះភ្លៀងខ្លាំងមែនតើឥឡូវយើងទៅដល់សាសាឡាត់ហើយទៅលេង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 ថ្ងៃហ្នឹងទៅតម្លាក់កន្លែងទឿបាទទៅលេងតម្លាក់កន្លែងទឿឥឡូវយើងចេញមកដល់កន្លែងចំណោតលោកយាយទី1ហើយបងប្អូនទៅដល់លោកយាយគឺយើងឡើងចំណោតទូចនេះមួយបានដល់កន្លែងលោកយាយហើយចំណោតទូចនេះខ្ញុំឡើងលេខ4ពីក្រោមមកបងប្អូន ដោយសារយើងដឹកសាច់រៀងនេះរៀងជ្រាលហើយទេជើងនេះជ្រាលហើយ1គីឡូស្តង់ដាគីឡូស្តង់ដាហើយសាច់យើងស្ងួតអត់សើមទេអត់វាសូវប្រឡាក់ដូចយើងសាច់សើមពីហូរប្រឡាក់បតាពេញដីយើងណាដល់ចំណោតទី1យើងអែបស្ដាំនេះមកចុយឃើញអីមិញអូឡានទឹកផ្ទះអីហ៎បងប្អូនខ្ញុំមើលកញ្ចក់ពីក្រោយឃើញតឹងងាងតឹងងាងដល់ពេលមើលនេះឡានទឹកផ្ទះឯងស្អាតទៀតបងប្អូនមកបន្ទប់អេហ្មងផ្ទះល្វែងអេឈឺកប់